ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំដែលវីដេអូនេះគឺខ្ញុំលើកយកនៅឈុតជំនាញ ដែរបងប្អូនចង់ចាប់ផ្ដេកក៏បានដែរបាសនេះណា ពីព្រោះសងខាងនៃធុងបាសនេះគឺវាមានខ្សែសម្រាប់ឲ្យបងប្អូនចាប់ផ្ដេកតាមតម្រូវការក៏ដូចជាតាមទីតាំងជាក់ស្ដែងរបស់បងប្អូនបន្ទាប់មកទៀតខ្ញុំនឹងចូលទៅដល់ខាងក្នុងរបស់ធុងបាសមួយនេះធុងបាសមួយនេះគឺវាមានទំហំបាទឧបលើ12អិនឬក៏យើងអាចហៅបានថា3តឹកហ្នឹងបាទកម្លាំងវ៉ាត់របស់ធុងបាសមួយនេះគឺរហូតទៅដល់1.8 dB អញ្ចឹងមានន័យថាធុងបាសខារ៉ាអូខេដែលយើងប្រើគឺសំឡេងកម្រិតប៉ុណ្ណឹងគឺមានន័យថាខ្លាំងហើយបងប្អូនណាបាទនិយាយអំពីលក្ខណៈសំឡេងរបស់ធុងបាសKPFP នេះគឺសំឡេងរបស់វាលឺកាច់បុកបាសធ្ងន់សំឡេងវាថ្លៃច្បាស់វាស័ក្តិសមជាធុងបាសដែលជំនាញខាងខារ៉ាអូខេរបស់ក្រុមហ៊ុន JBL មែនទែនរឹតតែពិសេសនោះគឺឈុតនេះចូលរួមដំណើរការពីអំពីក្រោនដែលជាអំពី របស់ក្រុមហ៊ុន JBL ជាមួយនឹង processor JBL KH 108ដែលជា processor digital ដែលមានមុខនីតិច្រោះនៅសំឡេងឲ្យធុងបាសនេះវាលឺសំឡេងកាន់តែពិរោះទៀតផងបើនិយាយអំពីការច្រៀងវិញបងប្អូនដឹងស្រាប់ហើយថា microphone របស់JBL ដែល3ហើយជាបច្ចេកវិទ្យាចុងក្រោយរបស់ក្រុមហ៊ុន JBL ផងនោះគឺ JBL VM 700ដែលជាប្រភេទ smart microphone ដែលមានគុណភាពសំឡេងលឺច្បាស់ ធូបាទមួយទៀតគឺរួមបញ្ចូលជាមួយនឹងថាច់ស្ក្រីនដែលនៅក្នុងថាច់ស្ក្រីននេះគឺវាមានចម្រៀងជាច្រើនម៉ឺនបាត់ស្រាប់ដែលធ្វើឲ្យបងប្អូនងាយស្រួលនៅក្នុងការប្រើប្រាស់ឈុតខារ៉ាអូខេមួយនេះសរុបមកគឺត្រូវសម្រាប់បងប្អូនដែលចង់បានឈុតដែលជំនាញខាងខារ៉ាអូខេរបស់ក្រុមហ៊ុន JBL ហើយឈុតមួយនេះគឺបងប្អូនអាចយកទៅប្រើប្រាស់បានជាលក្ខណៈគ្រួសារក៏បានបែបអាជីវកម្មក៏បានដែរពីព្រោះធូបា JBL KPS នេះគឺខ្ញុំអាចនិយាយបានថាជាប្រភេទធុងបាសមួយដែលធន់ជាងប្រើប្រាស់បានយូរឆ្នាំហើយមួយទៀតគឺយើងដំណើរការវាគឺបានច្រើនមកគឺវាមិនឆាប់ងាយក្តៅឬក៏វាមានបញ្ហារ៉ាអូលត្រង់ណាមួយទេចំពោះតម្លៃមួយឈុតនេះគឺខ្ញុំដាក់នៅលើអេក្រង់វីដេអូនេះបងប្អូនហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ទៅលើឈុត ជំនាញកាឡូខេរបស់JBL មួយនេះបងប្អូនអាចមកកាន់ JBL showroom ទូមុខផ្សាយលីបានមកសាក់សម្លេងផ្ទាល់ឬក៏មកជិះផ្ទាល់បាទហើយខាងខ្ញុំក៏មានសេវាផ្ញើជូនក៏ដូចជាដំឡើងជូនទូទាំងប្រទេសផងដែរបាទតេតងតាមអ៊ីមែលលេខទូរស័ព្ទ0978 7644 43 0978 7644 អញ្ចឹងវីដេអូមួយនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជួបគ្នានៅវីដេអូរបស់ខ្ញុំក្រោយៗទៀត